Yes, I am in the right place tonight. ជាការពិតយើងនៅថ្ងៃនេះយើងនៅចំកន្លែងដែលត្រឹមត្រូវហើយ You are in the right place បងប្អូន tonight. ទាំងអស់គ្នានៅចំកន្លែងដែលត្រឹមត្រូវ Here we're here because of Jesus. យើងនៅទីនេះដោយសារតែព្រះយេស៊ូវ And tonight I want to preach about Jesus. ហើយយប់នេះខ្ញុំចង់អធិប្បាយអំពីព្រះយេស៊ូវ You can have news everywhere, បងប្អូនទាំងអស់គ្នាឮព័ត៌មានគ្រប់ទីកន្លែង but tonight we're going to have the good news about Jesus. ប៉ុន្តែយប់នេះយើងនឹងឮពីដំណឹងល្អពីព្រះយេស៊ូវ And I'm really excited for this message ហើយខ្ញុំ tonight. ពិតជារំភើបខ្លាំងមែនទែនសម្រាប់ព្រះជាសារនៅយប់នេះ I call the title tonight, ខ្ញុំហៅចំណងជើងរបស់យើងនៅយប់នេះ Do you love Jesus even if it gets difficult? តើអ្នកស្រឡាញ់ព្រះយេស៊ូវដែរឬទេបើទោះបីជាយើងស្ថិតនៅក្នុងស្ថានភាពទុក្ខលំបាក There's actually a question នេះគឺជាការពិតវាជាសំណួរ that we ask ourselves. ហើយដែលជាយើងសួរខ្លួនឯង Do I love Jesus តើខ្ញុំស្រឡាញ់ព្រះយេស៊ូវដែរឬទេ when it gets difficult? នៅពេលដែលខ្ញុំជួបសេចក្តីទុក្ខលំបាក Because we have to make a decision. ពីព្រោះយើងត្រូវការធ្វើការសម្រេចចិត្ត To follow Jesus is a decision. ក្នុងការដែលយើងដើរតាមព្រះយេស៊ូវគឺជាការសម្រេចចិត្ត When Jesus was walking on this earth, នៅពេលដែលព្រះយេស៊ូវព្រះអង្គយាងមកផែនដី thousands of people followed him. មនុស្សរាប់ពាន់អ្នកដើរតាមព្រះអង្គ They listened to the words that he spoke. ពួកគេបានស្ដាប់នៅព្រះបន្ទូលដែលព្រះអង្គមានបន្ទូលទៅកាន់ពួកគេ They were amazed at the miracles they saw. ហើយពួកគេអស្ចារ្យចំពោះការអស្ចារ្យដែលព្រះអង្គបានធ្វើ And they were grateful for the food they got. ហើយពួកគេពិតជាមានចិត្តរីករាយជាមួយនឹងអាហារដែលពួកគេទទួលបាន And they said to each other, this is awesome. Jesus is a rock star. វ៉ាវពួកគេនិយាយកាន់គ្នាថាអូលយមែនទែនអស្ចារ្យមែនទែនព្រះយេស៊ូវគឺជា rock star And at one point, Jesus gets really serious. ប៉ុន្តែនៅត្រង់ចំណុចមួយព្រះអង្គហាក់ដូចជាយើងម៉ត់ចាត់មើងម៉ាត់បន្តិច And he says, come on, closer. ព្រះអង្គហៅមកចិត្តបន្តិចមកចិត្តបន្តិច I am the only way. ព្រះអង្គមានបន្ទូលថាខ្ញុំគឺជាផ្លូវតែមួយគត់ I am the Messiah you have been looking for. ខ្ញុំគឺជាព្រះមេស៊ីដែលអ្នកកំពុងតែស្វែងរក Everybody got more quiet. គ្រប់គ្នាទាំងអស់ចាប់ផ្ដើមស្ងាត់ And then he says, I am the bread of life. ហើយបន្តទៀតព្រះអង្គមានបន្ទូលថាខ្ញុំជានំប៉័ងជីវិត I am the bread. ខ្ញុំគឺជានំប៉័ង If you don't eat my flesh, បើសិនជាអត់បរិភោគសាច់ពីសាច់ខ្ញុំ people were like, what? ពួកគេចាប់ផ្ដើម That's what? អីគេញ៉ាំសាច់ពីសាច់ព្រះអង្គយ៉ាងម៉េច Jesus continues, I am the bread of life. ព្រះអង្គបន្តទៀតថាព្រះអង្គគឺជានំប៉័ងជីវិត I am the only way. ព្រះអង្គគឺជាមានបន្ទូលថាព្រះអង្គជាផ្លូវតែមួយគត់ If you don't eat បើសិនជា me, បើសិនជាអ្នកអត់បរិភោគខ្ញុំទេ if you don't drink my blood, បើសិនជាអត់បរិភោគឈាមពីឈាមខ្ញុំទេ there is no future for you. គ្មានអនាគតទេ People were shocked. នៅពេលនោះមនុស្សចាប់ផ្ដើមភ្ញាក់ផ្អើល And they were like, now he's crazy. អូ Screw it. គួរតែ So they started to walk away. ពួកគេចាប់ផ្ដើមដើរចេញពីព្រះអង្គ Hundreds walked away. មនុស្សរាប់រយនាក់ដើរចេញពីព្រះអង្គ Everybody, no, that's too much. គ្រប់គ្នាចាប់ផ្ដើមស្ដាប់អូ My grandma, she has also a little god in front of her house. That's also good. A little god. A little statue, a little idol, a little... អូម្ដាយរបស់ខ្ញុំក៏មានរូបចម្លាក់តូចមួយនៅមុខផ្ទះ This is too extreme. អូអានេះអ្វីដែលព្រះអង្គមានបន្ទូលធំពេកហើយ People started to leave. នៅពេលពួកគេឮអញ្ចឹងពួកគេចាប់ផ្ដើមចាកចេញពីព្រះអង្គ And they were the close followers of Jesus. នៅពេលនោះក៏មានអ្នកដែលដើរតាមជិតស្និទ្ធមួយព្រះអង្គ As people started to walk away, នៅពេលដែលមនុស្សចាប់ផ្ដើមដើរចេញពីព្រះអង្គ Jesus looked at his 12 followers. ព្រះអង្គចាប់ផ្ដើមមើលទៅកាន់ពួកសិស្សទាំង12របស់ព្រះអង្គ And you? ជឿអ្នកទាំងអស់គ្នាវិញ Do you also want to leave? អ្នកចង់ទៅដែរ Now is a good time. ពេលវេលាល្អដល់ហើយ Everybody else is going. គ្រប់គ្នាគេទៅអស់ហើយតា You want to stay? ចង់នៅ And then Peter speaks. តោះទៀតលោកពេត្រុសបាននិយាយថា Jesus, ព្រះយេស៊ូវ where should we go? តើយើងគួរទៅកន្លែងណា You have words គឺព្រះអង្គនឹងហើយដែលមានព្រះបន្ទូល that give life. ដែលផ្ដល់ជីវិត Your words give life. ព្រះបន្ទូលរបស់ព្រះអង្គផ្ដល់ជីវិត Jesus, I believe.
ពេត្រុសនិយាយថាព្រះយេស៊ូវទូលបង្គំជឿព្រះអង្គ I will not leave like everybody ទូលបង្គំ else. នឹងមិនចាកចេញពីព្រះអង្គដាច់ខាត I will stay with you. ខ្ញុំនឹងនៅជាមួយព្រះអង្គ I will stay with you. ខ្ញុំនឹងនៅជាមួយនឹងព្រះអង្គ We will stay with you, Jesus. យើងនឹងនៅជាមួយព្រះអង្គជាមួយគ្នា Jesus looks at his 12 disciples ព្រះអង្គបានមើលទៅកាន់ពួកសិស្សទាំង12 and he says, ព្រះអង្គមានបន្ទូលថា it is the Spirit that gives life. គឺជាព្រះវិញ្ញាណដែលផ្ដល់ជីវិត The flesh does not give life. រីឯសាច់ឈាមមិនផ្ដល់ជីវិតនោះទេ Remember, he just talked about eating the flesh. ចាំនៅពេលដែលព្រះអង្គមានបន្ទូលថាចូលបរិភោគសាច់ពីសាច់ព្រះអង្គ Jesus is saying something here. ព្រះអង្គកំពុងតែមានបន្ទូលអ្វីមួយនៅកន្លែងនេះ The words I told you are spirit, ព្រះបន្ទូលដែលខ្ញុំប្រាប់អ្នកគឺជាព្រះវិញ្ញាណ and they give life. ហើយព្រះវិញ្ញាណនោះឯងដែលផ្ដល់ជីវិត The words of Jesus give life. ព្រះបន្ទូលរបស់ព្រះយេស៊ូវផ្ដល់នូវជីវិត And Peter says, you have these words. ហើយលោកពេត្រុសនិយាយថាព្រះអង្គមានព្រះបន្ទូលដែលផ្ដល់ជីវិតនេះឯង That's why we will never leave you. នេះជាហេតុផលដែលយើងនឹងមិនចាកចេញពីព្រះអង្គដាច់ខាត In that moment, នៅក្នុងពេលវេលានោះឯង it was like a great reunion, ប្រៀបដូចជាពិ like ធី bonding with his disciples. ដូចជាការរួបរวมគ្នាមួយជាមួយនឹងពួកសិស្សរបស់ព្រះអង្គចំណងមួយដែលរួបរวมខ្លាំងមែនទែន And Jesus looks them in the eyes ព្រះអង្គបានមើលទៅកាន់ភ្នែករបស់ពួកគេ and says this, ហើយព្រះអង្គមានបន្ទូលយ៉ាងដូចនេះ I choose all of you, ខ្ញុំបានជ្រើសរើសអ្នកទាំងអស់គ្នា but one of you is the devil. ប៉ុន្តែម្នាក់ក្នុងចំណោមអ្នកទាំងអស់គ្នាមានអរិយ I choose all 12, ខ្ញុំជ្រើសរើសអ្នកទាំងពីរនាក់ but one of you ប៉ុន្តែក្នុងចំណោមទាំងអស់គ្នាមានម្នាក់ is the devil. មានអរិយ You know, Jesus just talked about that his words give life. ព្រះអង្គមានបន្ទូលតេតទៅនឹងព្រះបន្ទូលរបស់ព្រះអង្គផ្ដល់នូវជីវិត And then he looks up and says, I choose you. បន្ទាប់ទៀតព្រះអង្គមានមើលទៅកាន់ពួកគេហើយមានបន្ទូលថាខ្ញុំជ្រើសរើសអ្នកទាំងអស់គ្នា One of you is the devil. តែម្នាក់ក្នុងចំណោមអ្នកទាំងអស់គ្នាគឺជាអ្នកដែលមានអរិយ One of you is a devil. ម្នាក់ក្នុងចំណោមអ្នកទាំងអស់គ្នាមានអរិយ Jesus has a big heart for everyone. ព្រះយេស៊ូវព្រះអង្គមានដួងចិត្តយ៉ាងធំសម្រាប់មនុស្សគ្រប់គ្នា If you think about it, បើសិនយើងគិតពីការទាំងអស់ហ្នឹង even for the one who is the devil, សូម្បីតែម្នាក់ដែលមានអរិយចូលក៏ដោយ even for that one, សូម្បីតែម្នាក់នឹងក៏ដោយ he has a heart. ក៏ព្រះអង្គមានដួងចិត្តសម្រាប់គាត់ដែរ Jesus had dinner before he got captured and then crucified. តទៅទៀតព្រះអង្គបានបរិភោគអាហារពេលល្ងាចមុននឹងព្រះអង្គត្រូវបានគេចាប់ហើយឆ្កាង And during that dinner, ហើយនៅក្នុងការញ៉ាំអាហារពេលល្ងាចនោះឯង he talked about that everybody will turn against him. ព្រះអង្គបានមានបន្ទូលថានៅយប់នេះអ្នកនរគ្នានឹងរត់ចោលខ្ញុំ Even you, my followers. សូម្បីតែអ្នកទាំង12អ្នកដែលដើរតាមខ្ញុំនឹងរត់ចោលខ្ញុំទាំងអស់ Everyone became very sad. ហើយនៅពេលនោះគ្រប់គ្នាចាប់ផ្ដើមមានអារម្មណ៍ថាសោកសៅ But Jesus, I will never turn against you. ប៉ុន្តែពួកគេនិយាយថាតែព្រះយេស៊ូវយើងមិនចាកចេញពីព្រះអង្គដាច់ខាត They began to talk to each ពួក other. គេចាប់ផ្ដើមនិយាយទៅកាន់គ្នាទៅវិញទៅមក Surely, Jesus, I am not the one who turns against you. អូព្រះយេស៊ូវប្រហែលជាមិនមែនជាខ្ញុំទេ Or am I? ឬក៏ខ្ញុំ I am not the one. មិនជាខ្ញុំទេ Am I not the one? ឬក៏ជាខ្ញុំពួកគេចាប់ផ្ដើមសួរសំណួរទៅកាន់គ្នាទៅវិញទៅមក I believe that moment it got really quiet. ខ្ញុំជឿថាពេលវេលានោះគឺជាពេលវេលាដែលស្ងៀមស្ងាត់បំផុត That moment was, Jesus, what are you talking about? នៅពេលនោះពួកគេចាប់ផ្ដើមគិតថាព្រះយេស៊ូវតើព្រះអង្គមានបន្ទូលអំពីអ្វី We love you. យើងស្រឡាញ់ព្រះអង្គ Jesus dipped his bread into the soup. ព្រះអង្គបានចលក់នំប៉័ងរបស់ព្រះអង្គទៅក្នុងសម្ល The one who dipped with me ហើយព្រះអង្គមានបន្ទូលថាអ្នកដែលចលក់នំប៉័ងជាមួយខ្ញុំ will be the one who will turn against me. អ្នកនោះឯងនឹងបែរខ្នងឲ្យតោះនឹងខ្ញុំវិញក្បត់នឹងខ្ញុំ
And it was Judas that was putting his bread in the នៅពេល soup នោះ at the same time. យូដាសក៏ដាក់ជ្រលក់នំប៉័ងជាមួយនឹងព្រះអង្គក្នុងពេលតែមួយដែរ Judas looked up. យូដាសមើលទៅកាន់ព្រះអង្គ What? No, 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 no. អូអត់ទេមែនខ្ញុំទេ No, I am not the one who will turn against you. មិនខ្ញុំទេខ្ញុំមិនមែនជាអ្នកទាស់ក្បត់នឹងព្រះអង្គទេ It's not me. មិនជាខ្ញុំទេ And then Jesus looks at Judas តមទៀតព្រះយេស៊ូវមានបានមើលទៅកាន់យូដាស and says, yes, it's you. ព្រះមានថាអ្នកនឹងហើយ Imagine that evening. សូមសម័យមើលនៅយប់នោះ It is not a good atmosphere វាគឺជាពេលវេលាដែលមិនល្អបរិយាកាសអត់ល្អនោះទេ when one of your best friends is like called out like that. នៅពេលដែលមិត្តសម្លាញ់ដ៏ជិតស្និទ្ធរបស់យើងម្នាក់និយាយចឹងមកកាន់យើង And Judas, he got up and he left. តមកទៀតយូដាសគាត់ក្រោកឡើងហើយគាត់ចាកចេញទៅ And later that night, Jesus was praying in the garden. ហើយនៅយប់នោះឯងព្រះយេស៊ូវព្រះអង្គទៅអធិដ្ឋាននៅក្នុងសួនច្បារ And then this is what happened. ហើយនេះគឺជាអ្វីដែលកើតឡើង Do what you came for. Traitor. Take it. Run! Jesus! Run! Run, Jesus! Run! Jesus! Run! Run, Jesus! Peter! Run! Peter, he who lives by the sword dies by the sword. Put your sword back in its place. ចូលដាក់ដាវចុះនៅកន្លែងរបស់វា Peter, ពេត្រុស the one who uses the sword will be killed អ្នក by ណា the ដែលរស់ sword. នៅអាងដាវអ្នកនោះនឹងត្រូវស្លាប់ដោយសារដាវ Jesus was talking to his followers about this topic. ព្រះយេស៊ូវបានមានបន្ទូលទៅកាន់ពួកសិស្សរបស់ព្រះអង្គពីប្រធានបទមួយនេះ You will be judged in the same way you judge others. នៅពេលដែលយើងថ្កោលទោសអ្នកណាម្នាក់យ៉ាងម៉េចអ្នកព្រះជាម្ចាស់នឹងថ្កោលទោសអ្នកយ៉ាងនោះដែរ Because to follow Jesus ពីព្រោះក្នុងការដែលដើរតាមព្រះយេស៊ូវ means not to judge others, មានន័យថាយើងមិនថ្កោលទោសអ្នកដទៃផ្សេងទៀត to carry a sword, មិនកាន់ដាវទៅជាមួយ to fight other people. ក្នុងការដែលយកទៅប្រយុទ្ធជាមួយអ្នកដទៃផ្សេងទៀត To follow Jesus ក្នុងការដែលយើងដើរតាមព្រះយេស៊ូវ means មានន័យថា to stay with Jesus គឺយើងនៅជាមួយនឹងព្រះយេស៊ូវ no matter what happens. មិនថាមានរឿងអ្វីកើតឡើង To love Jesus ក្នុងការដែលស្រឡាញ់ព្រះយេស៊ូវ when it gets difficult. មិនថាយើងជួបសេចក្តីទុក្ខលំបាកក៏ដោយ In the night before Jesus was captured, នៅយប់មុនដែលព្រះអង្គត្រូវគេចាប់ on that dinner, នៅយប់នោះឯង Jesus talked about ព្រះយេស៊ូវបានមានបន្ទូល the shepherd will die តកតងទៅនឹងអ្នកគង្វាលនឹងត្រូវគេចាប់ហើយធ្វើគុត and the sheep will be scattered. ហើយជាមវងជាមនឹងខ្ចាត់ខ្ចាយ Everybody knew the shepherd is Jesus. ពួកគេទាំងអស់គ្នាដឹងថាតើអ្នកគង្វាលជាអ្នកណា And Jesus said, you will run away. ព្រះយេស៊ូវមានបន្ទូលថាអ្នកទាំងអស់គ្នានឹងរត់ចោលខ្ញុំ You will leave me. អ្នកទាំងអស់គ្នានឹងចាកចេញពីខ្ញុំ You will turn your back អ្នក on ទាំងអស់គ្នា me. នឹងបែរខ្នងដាក់ខ្ញុំ And he said, tonight, ព្រះអង្គមានបន្ទូលថាយប់នេះ
all of you will stumble. អ្នកទាំងអស់គ្នានឹងជំពប់ដួល All of you will turn against me. ទាំងអស់គ្នានឹងបែរទាស់ប្រឆាំងនឹងខ្ញុំ And do you know what Peter said? នៅពេលនឹងដឹងថាព្រះយេស៊ូវពេត្រុសមាននិយាយថាម៉េចទេ No, not me. ពេត្រុសនិយាយថាមិនមែនខ្ញុំទេដាច់ខាត Jesus, I love you. ព្រះយេស៊ូវទុំគុំស្រឡាញ់ព្រះអង្គ I will never turn ទុំ against គុំមិន you. បែរខ្នងប្រឆាំងមួយព្រះអង្គដាច់ខាត I will never leave you. ទុំគុំនឹងមិនចាកចេញពីព្រះអង្គដាច់ខាត Jesus says, everyone will leave me. ព្រះអង្គមានថាគ្រប់គ្នាទាំងអស់នឹងចាកចេញពីខ្ញុំ But Jesus says, no, not me. តែពេត្រុសថាអូមិនមែនជាខ្ញុំទេ I will die for you. Oh Jesus said right Peter said. Oh Peter ពេត្រុសក៏ថាមិនមែនខ្ញុំនឹងមិនចាកចេញពីព្រះអង្គទេទូបង្គំនឹងស៊ូស្លាប់ជាមួយនឹងព្រះអង្គ I will die for you. ខ្ញុំនឹងស្លាប់ជំនួសព្រះអង្គ In that night, Jesus got captured. នៅពេលយប់ដែលព្រះយេស៊ូវត្រូវបានគេចាប់ All the disciples ran away. ពួកសិស្សទាំងអស់រត់នាំគ្នារត់ចែកជើងគ្នាអស់លេង Everyone. គ្រប់គ្នាទាំងអស់រត់អស់លេង Jesus was brought to the court completely ព្រះ alone. យេស៊ូវត្រូវបានគេយកទៅដាក់នៅកន្លែងទីជំនុំជម្រះ But Peter wanted to know what's going on. ប៉ុន្តែលោកពេត្រុសក៏ចង់ដឹងថាតើមានរឿងអីកើតឡើង So he put his hoodie on and he sneaked in. គាត់ចាប់ផ្ដើមពាក់អាវធំហើយទៅពួនពីក្រោយ And he was watching what happens to គាត់ Jesus. មើលតើមានរឿងអ្វីកើតឡើងទៅកាន់ព្រះយេស៊ូវ Clearly afraid. គាត់ពិតជាខ្លាចខ្លាំងមែនទែន Because to Peter, Jesus says, ពីព្រោះព្រះយេស៊ូវបានមានបន្ទូលទៅកាន់ពេត្រុសថា you will also អ្នក leave me. អ្នកក៏រត់ចេញពីខ្ញុំដែរ Not only that, but you will also say that you never knew me. ហើយមិនត្រឹមតែប៉ុណ្្នឹងអ្នកនឹងនិយាយថាអ្នកនឹងមិនស្គាល់ខ្ញុំ Before the rooster crows in the morning, មុននឹងមាន់រងាវ Jesus sneaks in to that place. លោកពេត្រុសបានចូលទៅកន្លែងគេកាត់ក្តីព្រះយេស៊ូវ And he watches them accuse Jesus falsely. ហើយគាត់បានមើលឃើញនៅដែលការចោទប្រកាន់ខុសទៅកាន់ព្រះយេស៊ូវ At one moment, a girl comes and says, aren't you Peter? I know you were with Jesus. នៅពេលនោះស្ត្រីម្នាក់ទៅដល់ផ្ទះស្មាហេពេត្រុសអូខ្ញុំស្គាល់មុខច្បាស់ដើរតាមព្រះយេស៊ូវ Peter said to the girl, no, ពេត្រុសនិយាយទៅកាន់ស្ត្រីថាអត់ទេ I was never with Jesus. ខ្ញុំមិនដែលនៅជាមួយព្រះយេស៊ូវទេ I was never with this guy. ខ្ញុំមិនដែលនៅជាមួយអ្នកហ្នឹងទេ And he walks away. ហើយគាត់ដើរចេញទៅ A little bit later, បន្តិចក្រោយមក another girl comes. ស្ត្រីអ្នកទៀតមកជួបគាត់ You know Jesus. ហេអ្នកស្គាល់ព្រះយេស៊ូវ I know you've been always with him. ខ្ញុំដឹងថាអ្នកឯងនៅជាមួយព្រះអង្គរហូត Jesus pushes the girl away. Peter pushes the girl away and says, no, I don't know Jesus. គាត់រុញស្ត្រីនោះចេញ I don't ហេ know. ខ្ញុំអត់ដែលស្គាល់ព្រះយេស៊ូវទេ A little later, ក្រោយបន្តិចក្រោយមក someone else says, ម្នាក់មកទៀតមកជួបគាត់ទៀត you are the follower of អូ Jesus. អ្នកឯងគឺជាអ្នកដើរតាមព្រះយេស៊ូវ And Peter said, no, I don't follow គាត់ Jesus. ពេត្រុសនិយាយថាអត់ទេខ្ញុំអត់ដែលស្គាល់ព្រះយេស៊ូវទេ At this moment, Peter នៅក្នុងពេលនោះឯងដែលលោកពេត្រុស was completely ashamed. គាត់មានអារម្មណ៍ខ្មាស់ខ្លាំងមែនទែន The one thing he promised he would not do. ការមួយដែលគាត់សន្យាជាមួយព្រះអង្គថាគាត់នឹងមិនធ្វើដាច់ខាត The one thing that expressed his loyalty to Jesus, ការដែលគាត់បដិញ្ញាថានឹងស្មោះត្រង់ជាមួយព្រះយេស៊ូវ he did. គាត់បានបរាជ័យ And he ran away, ហើយគាត់រត់លឿនខ្លាំងមែនទែន turned his back បែរខ្នងដាក់ព្រះយេស៊ូវ on the worst moment Jesus was in. ហើយនៅក្នុងស្ថានភាពដែលព្រះយេស៊ូវជួបនៅរឿងអាក្រក់បំផុត Do I stand with Jesus when it counts? តើខ្ញុំនឹងឈរជាមួយព្រះយេស៊ូវដែរទេនៅពេលជួបសេចក្តីទុក្ខលំបាក Or am I like Peter? ឬក៏ខ្ញុំដូចជាលោកពេត្រុសដែរ Do you love Jesus តើអ្នកស្រឡាញ់ព្រះយេស៊ូវដែរឬទេ even when it's difficult? បើទោះបីជាស្ថិតនៅក្នុងស្ថានភាពទុក្ខលំបាក Jesus was crucified. ព្រះយេស៊ូវព្រះអង្គត្រូវគេឆ្កាង Jesus was put in the grave. ព្រះអង្គត្រូវបានគេបញ្ចុះនៅក្នុងភ្នូ All the disciples were scattered just like Jesus said. ពួកសិស្សទាំងអស់ចាប់ផ្ដើមខ្ចាត់ខ្ចាយដូចជាព្រះយេស៊ូវមានបន្ទូល And Peter went back to fishing. ហើយតបទៀតពេត្រុសក៏ចាប់ផ្ដើមវិលត្រឡប់ទៅនេសាទត្រីវិញ In the morning, Jesus was standing next to the lake. ហើយបន្ទាប់ទៀតនៅពេលព្រឹកព្រះអង្គបានទៅឈរនៅមាត់បឹង And he says, Peter, come and have breakfast. គាត់ព្រះអង្គបានហៅពេត្រុសមកទីនេះញ៉ាំអាហារពេលព្រឹក Jesus prepared a meal. ព្រះអង្គបានត្រៀមអាហារពេលព្រឹក
And he sat down with Peter, ហើយព្រះអង្គអង្គុយជាមួយនឹងលោកពេត្រុស gave him food. ហើយពេលហ្នឹងព្រះអង្គបានឲ្យអាហារទៅកាន់លោកពេត្រុស Imagine how Peter must have felt. សូមសម័យមើលតើលោកពេត្រុសក៏មានអារម្មណ៍យ៉ាងម៉េច Jesus appears after he denies knowing him, បន្ទាប់ពីគាត់ដែលបានបដិសេធព្រះអង្គ running away, រត់ចោលព្រះអង្គ even though he says, I would die for you. ទោះបីជាគាត់ធ្លាប់និយាយថាខ្ញុំនឹងស្លាប់ជាមួយនឹងព្រះអង្គ Jesus says, one question, តែព្រះអង្គសួរទៅសំណួរមួយទេ the most important question. ជាសំណួរដែលសំខាន់បំផុត He did not ask Peter, ព្រះអង្គអត់សួរពេត្រុសទេ did you finish Bible school? ព្រះអង្គសួរពេត្រុសថាបញ្ចប់សាលាកពីនៅ Did you finish the discovery class? ចប់ថ្នាក់រៀនវគ្គសិក្សាខ្លីហើយនៅ Did you read the Bible this morning? ព្រឹកនឹងអានកពីអត់ Jesus says one question, ព្រះអង្គសួរទៅសំណួរមួយគត់ do you love me? តើអ្នកស្រឡាញ់ខ្ញុំទេ That's the only question នេះជាសំណួរតែមួយគត់ that he asks his best friend that betrayed him. ដែលព្រះអង្គសួរមិត្តភក្តិមិត្តសម្លាញ់ដ៏ជិតស្និទ្ធបំផុតដែលបានក្បត់ព្រះអង្គ Do you love me? ព្រះអង្គសួរថាតើអ្នកស្រឡាញ់ខ្ញុំអត់ Not blaming, ព្រះអង្គអត់បន្ទោសទេ not shaming, អត់ធ្វើឲ្យគាត់ខ្មាស់ទេ not accusing, មិនចោទប្រកាន់គាត់ទេ not punishing. អត់ចាត់ហើយក៏មិនដាក់ទោសគាត់ដែរ Do you love me? ព្រះអង្គសួរថាតើអ្នកស្រឡាញ់ខ្ញុំឬក៏អត់ And Peter says, yes, Jesus, I love you. ពេត្រុសបានឆ្លើយថាប្រកាសណាស់ព្រះយេស៊ូវទូលបង្គំស្រឡាញ់ព្រះអង្គ And then Jesus says to Peter, ហើយព្រះអង្គមានបន្ទូលទៅកាន់ពេត្រុសថា feed my lamb. ចូលឲ្យចំណីជាមរបស់ខ្ញុំផង Feed the little sheep. ចូលឲ្យចំណីកូនជាមខ្ញុំផង Immediately, Peter knew what Jesus was talking about. ភ្លាមនោះលោកពេត្រុសបានដឹងពីអ្វីដែលព្រះអង្គចង់មានបន្ទូល Who is responsible of feeding the little sheep? តើអ្នកណាមានទំនួលខុសត្រូវក្នុងការដែលផ្គត់ផ្គង់ពងកូនជាម It's the shepherd. គឺជាអ្នកគង្វាល And Jesus says to Peter, ហើយពេលនោះព្រះយេស៊ូវមានបន្ទូលទៅកាន់ពេត្រុស who ran away from him, អ្នកដែលរត់ចោលព្រះអង្គ who disappointed him, អ្នកដែលធ្វើឲ្យព្រះអង្គខកចិត្ត be a shepherd. ចូលធ្វើជាអ្នកគង្វាល Be like me. ចូលធ្វើដូចជាខ្ញុំ Jesus asked Peter again, ព្រះយេស៊ូវបានសួរទៅកាន់ពេត្រុសម្ដងទៀត do you love me? តើអ្នកស្រឡាញ់ខ្ញុំទេ And Peter said, yes, I love you. ពេត្រុសឆ្លើយថាបាទទូលបង្គំស្រឡាញ់ព្រះអង្គ Jesus again says, take care of my sheep. ព្រះអង្គមានបន្ទូលម្ដងទៀតថាចូលថែរក្សាពងជាមរបស់ខ្ញុំផង I know you left me. ខ្ញុំដឹងអ្នកបានចាកចេញពីខ្ញុំ I know you disappointed ខ្ញុំ me. ដឹងអ្នកធ្វើឲ្យខ្ញុំខកចិត្ត I know you turned your back on ខ្ញុំ me. ដឹងអ្នកបែរខ្នងដាក់ខ្ញុំ But I want you to be a shepherd. ប៉ុន្តែខ្ញុំចង់ឲ្យអ្នកក្លាយជាអ្នកគង្វាល I want you to come back ខ្ញុំចង់ឲ្យអ្នកវិលត្រឡប់មកវិញ and do what you're called to do, ហើយ Peter. ធ្វើអ្វីដែលព្រះជាម្ចាស់បានហៅអ្នកឲ្យធ្វើ And then for a third time, Jesus asked Peter, ហើយព្រះអង្គបានសួរលោកពេត្រុសជាលើកទី do you love me? 3តើអ្នកស្រឡាញ់ខ្ញុំឬទេ And again says, Peter, you know that I love you. ចុងក្រោយពេត្រុសឆ្លើយថាព្រះអង្គជ្រាបហើយទូលបង្គំស្រឡាញ់ព្រះអង្គ Feed my sheep. ព្រះអង្គថាចូលឲ្យចំណីកូនជាមខ្ញុំផង If you love Jesus, បើសិនជាយើងស្រឡាញ់ព្រះយេស៊ូវ Jesus has something for you to do. ព្រះអង្គមានអ្វីមួយសម្រាប់យើងទាំងអស់គ្នាដើម្បីយើងធ្វើ It is not complicated. អត់ស្មុគស្មាញទេ It is not impossible. ហើយក៏មិនមែនជាការដែលទៅមិនរួចដែរ It is to take care of the little ones, គឺជាការដែលយើងថែទាំកូនជាម of the young, កូនជាមដែលក្មេងខ្ចី maybe young in faith. ហើយជាក្មេងខ្ចីខាងជំនឿ And I believe that Peter understood what Jesus was telling him. ហើយខ្ញុំជឿថាលោកពេត្រុសគាត់យល់ច្បាស់មែនទែននៅអ្វីដែលព្រះអង្គចង់មានបន្ទូល Jesus wants me to love him. ព្រះយេស៊ូវចង់ឲ្យខ្ញុំស្រឡាញ់ព្រះអង្គ And my love for Jesus ហើយសេចក្តីស្រឡាញ់របស់ខ្ញុំសម្រាប់ព្រះយេស៊ូវ makes me become more like him. នឹងធ្វើឲ្យខ្ញុំត្រឡប់ទៅជាដូចជាព្រះអង្គ The love for Jesus makes me become more like សេច Jesus. ក្តីស្រឡាញ់របស់ខ្ញុំសម្រាប់ព្រះយេស៊ូវនឹងធ្វើឲ្យខ្ញុំដូចជាព្រះអង្គ And how can I become more like Jesus? តើខ្ញុំអាចនឹងខ្លាយត្រឡប់ទៅជាដូចព្រះអង្គយ៉ាងដូចម្ដេច When I do what Jesus did. នៅពេលដែលខ្ញុំធ្វើនៅអ្វីដែលព្រះអង្គបានធ្វើ When I take care
of people in need. នៅពេលដែលខ្ញុំថែទាំថែរក្សាអ្នកដែលស្ថិតនៅក្នុងស្ថានភាពត្រូវការ When I spread the good news. នៅពេលដែលខ្ញុំផ្សព្វផ្សាយដំណឹងល្អ When I pray for the sick. នៅពេលដែលខ្ញុំអធិដ្ឋានឲ្យអ្នកដែលមានជំងឺ When I love people. នៅពេលដែលខ្ញុំស្រឡាញ់មនុស្ស Jesus is telling Peter in this moment. នៅកន្លែងនេះព្រះយេស៊ូវព្រះអង្គមានបន្ទូលទៅកាន់លោកពេត្រុស During this meal at the beach. នៅក្នុងកំឡុងពេលដែលញ៉ាំអាហារនៅមាត់សមុទ្រ Peter, ពេត្រុស what you did អ្វីដែលអ្នកបានធ្វើ is wrong. គឺមិនត្រឹមត្រូវ But I'm not here to condemn you. ប៉ុន្តែខ្ញុំមិនមែនមកទីនេះដើម្បីដាក់ទោសអ្នកទេ I'm here to bring you back. ខ្ញុំមកទីនេះដើម្បីនាំអ្នកត្រឡប់មក I ask you 3 times. ខ្ញុំសួរអ្នក3ដង Because you've been asked 3 times. ពីព្រោះអ្នកបានអ្នកឮការសុំនោះ3ដងដែរ You denied me 3 times. អ្នកបានបដិសេធខ្ញុំ3ដង But I ask you 3 times. ប៉ុន្តែខ្ញុំសួរអ្នក3ដងវិញ And all I want is your heart. អ្វីដែលខ្ញុំចង់បាននោះគឺដួងចិត្តរបស់អ្នក And I want you to follow me. ខ្ញុំចង់ឲ្យអ្នកដើរតាមខ្ញុំ Even more, Peter. ហើយដើរតាមឲ្យខ្លាំងជាងមុនទៀត I want you to become a shepherd. ខ្ញុំចង់ឲ្យអ្នកខ្លាចជាអ្នកគង្វាល I will go to the Father. ខ្ញុំនឹងទៅឲ្យព្រះវរបិតា But Peter, ប៉ុន្តែពេត្រុស you now take care. អ្នកត្រូវថែរក្សា You now lead the sheep. ឥឡូវអ្នកត្រូវតែដឹកនាំហ្វូងជៀម Jesus says to Peter, ព្រះយេស៊ូវមានបន្ទូលទៅកាន់ពេត្រុសថា Jesus forgives you. ព្រះអង្គអត់ទោសឲ្យអ្នក Jesus loves you ព្រះអង្គស្រឡាញ់អ្នក no matter what you've done. មិនថាយើងធ្វើអ្វីនោះទេ And Jesus moves on. ហើយព្រះយេស៊ូវព្រះអង្គតែងតែធ្វើចលនាទៅមុខជានិច្ច Peter, don't get stuck in that moment. លោកពេត្រុសគាត់អត់ជាប់គាំងនៅមួយកន្លែងនៅពេលហ្នឹងទេ Stop feeling ashamed. គាត់លែងមានសេចក្តីខ្មាស់ទៀតហើយ It's time to move គឺ on. ដល់ពេលវេលាដែលយើងត្រូវបន្តដំណើរទៅមុខទៀត And I want to make this a little bit personal here tonight. ខ្ញុំចង់ឲ្យការអនុវត្តនេះជាលក្ខណៈផ្ទាល់ខ្លួនសម្រាប់បងប្អូនទាំងអស់គ្នា And you have this little paper and pen បង on ប្អូ your នទាំងអស់ chair. គ្នាមានកណ្ដាស់នៅលើកណ្ដាស់ហើយនឹងខ្មៅដៃនៅលើកៅអី Maybe you feel like Peter. ប្រហែលជាបងប្អូនធ្លាប់មានអារម្មណ៍ដូចជាពេត្រុសដែរ And you feel like if Jesus would ask me right now, ហើយយើងមានអារម្មណ៍ថាបើសិនជាព្រះយេស៊ូវសួរខ្ញុំឥឡូវនេះ do you love me? តើអ្នកស្រឡាញ់ខ្ញុំដែរឬទេ I want to say yes, Jesus, 100%. ខ្ញុំចង់និយាយថាជាការពិតទូលបង្គំនឹងស្រឡាញ់ព្រះអង្គ 100% If this is what you want to say, write down on your paper 100%. នេះជាអ្វីដែលបងប្អូនត្រូវនិយាយមកម៉ូសេននៅលើក្រដាស់ថា 100% Say, all right, 100%. Jesus, I love you 100%. ទូលបង្គំស្រឡាញ់ព្រះអង្គ 100% No matter what you've done, មិនថាអ្វីដែលបងប្អូនធ្វើទេ no matter what you feel like, មិនថាបងប្អូនកំពុងតែមានអារម្មណ៍បែបណាទេ but you say in your heart, Jesus, I love you. ប៉ុន្តែយើងនិយាយចេញពីដួងចិត្តរបស់យើងថាព្រះយេស៊ូវទូលបង្គំស្រឡាញ់ព្រះអង្គ If you feel like Peter that you have betrayed, បើសិនជាយើងមានអារម្មណ៍ដូចជាលោកពេត្រុស you have turned your back, ហើយយើងធ្លាប់បែរខ្នងចេញពីព្រះអង្គ you made mistakes, យើងបង្កើតកំហុស write on the paper, សូមសរសេរនៅលើក្រដាស់របស់យើង Jesus, forgive me. ព្រះយេស៊ូវអត់ទោសឲ្យទូលបង្គំ Really simple. ងាយសាមញ្ញមែនតើ All the disciples left Jesus, ពួកសិស្សទាំងអស់បានចាកចេញពីព្រះអង្គ and all but one came back. តែមានម្នាក់ដែលវិលត្រឡប់មកវិញ All but one. All 11 and number 12 was the devil. ទាំង12នាក់នោះត្រឡប់មកវិញលើកលែងតែម្នាក់គត់ Number 12 was like a devil. Not coming back is what the devil does. ការដែលមិនត្រឡប់មកវិញនោះហើយគឺជាអ្វីដែលអរិយវាធ្វើវាបានបែរខ្នងចេញពីព្រះហើយមិនវិលត្រឡប់មកវិញ But the followers of Jesus, ប៉ុន្តែអ្នកដែលដើរតាមព្រះយេស៊ូវ they say, forgive me. ពួកគេនិយាយថាសូមអត់ទោសឲ្យទូលបង្គំ And Peter became the leader of that new group of men and women. នៅពេលដែលគាត់សម្រេចចិត្តយ៉ាងដូច្នេះឯងធ្វើគាត់ខ្លាចជាអ្នកដឹកនាំដ៏អស្ចារ្យម្នាក់សម្រាប់ក្រុមជំនុំជម្នន់ដើម That started to change the world. ដែលជាម្នាក់ដែលចាប់ផ្ដើមផ្លាស់ប្ដូរពិភពលោក Because they did not give up. ពីព្រោះពួកគេមិនបានបោះបង់ចោល We are sitting here in this place យើង tonight. អង្គុយនៅទីកន្លែងនេះនៅយប់នេះ Because they did come back ពីព្រោះយើងទាំងអស់គ្នាវិលត្រឡប់មកវិញ and says, yes, Jesus, ហើយយើងនិយាយថាជាបាទព្រះយេស៊ូវ I love you. ទូលបង្គំស្រឡាញ់ព្រះអង្គ I
I want to be with you. ទូលបង្គំចង់នៅជាមួយព្រះអង្គ We have bread and the juice here tonight. នៅជុំនេះយើងមាននំប៉័ងហើយនិងទឹកត្រពាំងបាយជូរ I want you to come and take a piece of bread and a little juice. ខ្ញុំចង់ឲ្យបងប្អូនទាំងអស់នេះមកយ건ំប៉័ងម្ដុំហើយនិងទឹកត្រពាំងបាយជូរមួយកែវ Because at the last meal, Jesus said to the ពី disciples, ព្រោះនៅក្នុងអាហារចុងក្រោយព្រះអង្គមានបន្ទូលទៅកាន់ពួកសិស្សថា remember me. ចូលនឹកចាំពីខ្ញុំ Remember ចូលនឹកចាំ that it was my body that was broken. ដែលរូបកាយរបស់ខ្ញុំដែលត្រូវបានបែកបាក់ខ្ទេចខ្ទី That it was my blood that caused the forgiveness. គឺដោយសារឈាមរបស់ខ្ញុំដែលធ្វើឲ្យមានការអត់ទោស Let's all stand for a moment. សូមបងប្អូនទាំងអស់គ្នាក្រោកឈរឡើង The band will lead us in a song. And you can come and get your bread and your juice. បងប្អូនទាំងអស់គ្នាអាចមកឡើងមកហើយយកនំប៉័ងម្ដុំហើយនឹងទឹកត្រពាំងបាយជូរ Just go back to your place and just hold it in your hand. I will lead you through it then. ហើយសូមកាន់ហើយយកទៅកន្លែងវិញហើយខ្ញុំនឹងដឹកនាំខ្ញុំនឹងនាំធ្វើសូមកាន់ហើយសូមចិត្តយកទៅកន្លែងវិញហើយកាន់វាសិន Jesus, only you. Let this praise resound in me forever. Jesus, only you. Jesus, only you. I will lift your name above all others. Jesus, only you. Jesus, only you. Let this praise resound in me forever. Jesus, only you. Jesus, only you. I will lift your name above all others. Jesus, only you. Jesus, only you. Let this praise resound in me forever. Jesus, only you. Jesus, only you. I will lift your name above all others. Jesus, only you. Jesus, only you. Let this praise resound in me forever. How great is your love? How great is your love? That you will give your life to call me yours. How deep is your heart? What measure could grasp the wonder of the King, our Savior? That evening, Jesus took the bread. នៅយប់នោះឯងដែលព្រះយេស៊ូវព្រះអង្គបានយកនំប៉័ង He gave everyone a piece. ហើយព្រះអង្គបានកាច់ទៅកាន់ឲ្យម្នាក់ And he said, take this bread ហើយព្រះអង្គថាចូលយកនំប៉័ងនេះ and eat it. ហើយបរិភោគ This is my body. នេះគឺជារូបកាយរបស់ខ្ញុំ Remember សូមចងចាំ that I gave my all. ខ្ញុំបានប្រគល់ទាំងអស់ I gave everything ខ្ញុំប្រគល់គ្រប់ទាំងអស់ so that you can be free. ដើម្បីឲ្យទាំងអស់គ្នាបានមានសេរីភាព Let's eat together and សូមបរិភោគ remember. ជាមួយគ្នា Thank you, Jesus. Then Jesus took the cup តោះមកព្រះយេស៊ូវបានយកពែង and he said, every one of you drink this. ព្រះអង្គមានបន្ទូលថាគ្រប់គ្នាបរិភោគទឹកត្រពាំងបញ្ជូរពីពែងនេះ This is my blood, which is the new agreement. នេះគឺជាឈាមរបស់ខ្ញុំជាឈាមនៃសញ្ញាថ្មី The new agreement that God makes with his people. ជាសញ្ញាថ្មីដែលព្រះអង្គធ្វើជាមួយមនុស្ស This blood is poured out for many for forgiveness of their sins. ឈាមនេះត្រូវបានបង្ហូរដើម្បីឲ្យបានទទួលបាននូវការអត់ទោសសម្រាប់មនុស្សជាច្រើន Let's remember សូមចងចាំពីការនេះ the blood that Jesus gave for our forgiveness. នៅឈាមដែលព្រះយេស៊ូវបានធ្វើដើម្បីឲ្យយើងទទួលបានការអត់ទោស Let's drink. សូមផឹកជាមួយគ្នា
It's time. Just raise your hand. សូមលើកដៃបងប្អូនទាំងអស់គ្នា Jesus, only you, yes. មានតែព្រះយេស៊ូវតែមួយគត់ Yes, I believe in you, Jesus. គុំជឿ Jesus, ព្រះអង្គ only you. Jesus, only you. Jesus came to Peter as he was fishing. ព្រះយេស៊ូវបានយាងមកឲ្យពេត្រុសនៅក្នុងខណៈដែលគាត់កំពុងតែនេសាទត្រី As he felt betrayed and lost. នៅពេលដែលគាត់កំពុងតែមានអារម្មណ៍ថាបាត់បង់ហើយជាអ្នកដែលបានទាស់ប្រឆាំងនឹងព្រះអង្គ Jesus came and cooked a meal for him. ព្រះអង្គបានយាងមកហើយបានធ្វើអាហារពេលព្រឹកសម្រាប់គាត់ I want to ask you one question tonight. ខ្ញុំចង់សួរសំណួរបងប្អូនទាំងអស់គ្នានៅយប់នេះ What Peter do you know? តើយើងស្គាល់ពេត្រុស What person comes to your mind that turned his back and ran away from Jesus? តើនៅពេលដែលយើងគិតពីការនេះតើអ្នកណាកំពុងតែចូលមកក្នុងគំនិតរបស់យើង Maybe somebody in your family. ប្រហែលជាមានសមាជិកក្នុងក្រុមគ្រួសាររបស់បងប្អូន Someone that came to church but stopped coming. ម្នាក់ដែលធ្លាប់មកព្រះវិហារប៉ុន្តែគាត់ឈប់មកវិញ What Peter do you know? តើបងប្អូនស្គាល់ពេត្រុស That Jesus is asking you now to go ដែលព្រះអង្គកំពុងតែសុំឲ្យបងប្អូនទាំងអស់គ្នាចេញទៅ and have a meal with that person ហើយនាំយកមានពេលវេលាជាមួយនឹងម្នាក់នោះ and tell him that Jesus forgives. ហើយប្រាប់ពួកគេថាព្រះយេស៊ូវអត់ទោសឲ្យពួកគេ That Jesus loves ដែលព្រះយេស៊ូវស្រឡាញ់ and that Jesus invites him to come back. ហើយព្រះយេស៊ូវបានអញ្ជើញពួកគេឲ្យវិលត្រឡប់មកវិញ So right now, ឥឡូវនេះ take your paper and write down that name សូមយកกระดาษរបស់យើងឲ្យសរសេរឈ្មោះរបស់ពួកគេ and then bring it to the prayer wall. ហើយសរសេរឈ្មោះរបស់ពួកគេហើយយកទៅបិទនៅលើជញ្ជាំង Let's do the same as Jesus did. សូមធ្វើដូចជាព្រះយេស៊ូវបានធ្វើដែរ And the same as he asked Peter to do. ធ្វើដូចជាអ្វីដែលព្រះយេស៊ូវបានសុំឲ្យពេត្រុសធ្វើដែរ What Peter do you know? តើយើងស្គាល់លោកពេត្រុសយ៉ាងដូចម្ដេចតើពេត្រុសបែបណា That used to be close with Jesus ជាម្នាក់ដែលធ្លាប់តែជិតស្និទ្ធជាមួយនឹងព្រះយេស៊ូវ but walked away. ប៉ុន្តែបានដើរចេញពីព្រះអង្គ The band continues to play, just put it on the prayer wall. បាទសូមយកกระดาษដែលបងប្អូនសរសេរឈ្មោះរបស់គាត់ហ្នឹងទៅបិទទៅលើជញ្ជាំង And as you put it on that wall, just say, in the name of Jesus, let him come back. យើងយកกระดาษទៅបិទនេះហើយនិយាយថានៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទសូមឲ្យគាត់វិលត្រឡប់មកវិញ And say, Jesus, use me. ហើយនិយាយទៅកាន់ព្រះអង្គថាព្រះយេស៊ូវសូមប្រើទូបង្គំ Let me buy a meal for that person. សូមឲ្យទូបង្គំអាចនឹងទិញអាហារមួយពេលសម្រាប់គាត់ It's going to be really practical. វាគឺជាការមួយដែលល្អ
ជាការអនុវត្តមួយដែលងាយស្រួលមែនទែន